តោះជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់តម្រុយជូនបាទប៉ុកប៉ុសសម្រាប់ប្រចាំថ្ងៃទី6បាទខែ7ឆ្នាំ2026តមុនឈិនដល់តម្រុយថ្ងៃថ្មីអត់មានសូមផ្ទៀងផ្ទាត់នៅតម្រុយកាលពីម្សិលមិញសិនបាទពុកម៉ែបងប្អូនបានយកតម្រុយពីខាងអត់មានយកទៅកំសាន្តលេងបាទម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះគឺយើងបានចូលបាទយើងបានលៀបបានជ័យគឺយើងបានចូលពុកម៉ែបងប្អូនទាំងគ្នាហេងហេងទាំងគ្នាពុកម៉ែបងប្អូនទាំងគ្នាបាទគឺយើងបានចូលចំទាំងអស់គ្នាបងប្អូនគ្នាយើងជឿតទាំងអស់គ្នាតោះអូជាស្រ័យតោះនេះបាទដាក់ឲ្យមកក្រោមនេះសិនតោះគឺយើងបានចូលចំស្រូវវ៉ែនតានិងចំស្រូវវ៉ែនតាលេខតូចបាទចូលចំស្រូវវ៉ែនតាលេខតូចប្រូសេឲ្យចូល126គុណពហោទៅបងប្អូនទាំងគ្នាហេងហេងបាទតោះចូលស្រូវ6គុណនៅប៉ោះហូនិងចូលស្រូវវ៉ែនតាចំនៅប៉ោះសេហេងហេងទាំងអស់គ្នាបងប្អូនគ្នាចូលចំចំទាំងអស់គ្នាហើយបងប្អូនគ្នាតោះជួយចុច like ក៏ដូចជា subscribe បើ share ក៏ដឹងឲ្យ admin ម្នាក់មួយម្នាក់មួយផងណាដើម្បីទទួលបាននៅតម្រុយពិសេសពិសេសបុកចំចំរាល់ថ្ងៃតោះចូល126និងស្រូវវ៉ែនតាបាទពីប៉ោះបាទតូចមួយគ្រាប់ធំមួយគ្រាប់បាទហេងហេងតោះយប់យប់យើងចូលទៀតហើយបាទអូសរ៉ូក៏ចូលអូកៅក៏ចូលចូលលេខត្រេងយើងចំតែម្ដងបាទចូលលេខត្រេងចំ99បាទចូលត្រេងចំ99បាទប៉ុសអាហើយចូលអូសរ៉ូដូចគ្នាបាទតោះហេងហេងដល់គ្នាហើយអត់មានអត់មានអីនិយាយច្រើនអត់មានមានតែប៉ុណ្្នឹងពុកម៉ែបងប្អូនមើលតាមជាក់ស្ដែងបានហើយកុំភ្លេចជួយចុច subscribe បើជាក្តាំងម្នាក់មួយផងណាពេលណាដែលអត់មានផុសតម្រុយទៅថ្មីថ្មីបាទពុកម៉ែបងប្អូនឃើញមុនគេតែម្ដងបាទកុំឲ្យចាំយូរយើងទៅមើលតម្រុយទីបាទថ្ងៃថ្មីបាទសម្រាប់អុសខ្ទង់អត់មានអុសរ៉ូអុស8បាទអុសរ៉ូអុស8បាទសម្រាប់ថ្ងៃទី6នេះហើយត្រែងយើងមាន0 6 09 8នឹងមាន89 87បាទតោះជូនពរហេងហេងពុកម៉ែបងប្អូននឹងចូលចំចំហើយលេខធំគុណមាន7កៅគុត431គុណតោះជូនពរពុកម៉ែបងប្អូនហេងហេងអរគុណបាទចូលចូលត្រូវត្រូវចំចំតោះគ្នាណាអរគុណច្រើនបាទជ្រាបលាបាយបាយហេងហេងបាទ។